ទេទុំមិនឆន់រឿងទេថាថាទៅមកដែរទេថត់ទំរឿនទេបាទញ៉ាំតែញ៉ាំទៅមកមែគាត់តែយកបងបាទទៀតចាញ់ជុកនេះអណ្ណាអណ្ណាតាតៃនៅណាបើបោះតែពេនណាមកទៀតណាមួយទៀតដល់មួយ